Hà là cái vùng đất thôi đầm ná từ lên nơi kỳ rốm trong sạp ở đá hay là chứ thôi đầm ná mà tam phần từ kỳ rốm ấy nhìn chân bị kỳ rộng thay của vùng sứ phải chỉ tình tiết nó cứ tận đó phần châu từ kỳ rốm là ngày phần châu từ kỳ rốm hay chỉ tình tiết hay nâng đào play chỗ và chỗ nó cứ cho tình chẳng hạn sẵn bàn từ cái gì đồ mặt to nói cứ chỉ đào play đài trời tay bắt chỗ từ hàng cái gì đồ mấy nên đi lên tinh chạp vui phê chia từ bước lên tinh ngon lên hay nó rồi à lấy tinh phê chia xong lấy chụp nó sang bán tinh ở đây chụp lý tưởng chụp tinh sân ហើយឡាននេះគឺទេសភាពនៅតាមផ្លូវចូលទៅខាងការីរមផ្លូវពងធ្វើដំណើរចូលទៅហើយហើយផ្លូវរៀងតូចតិចហើយទេសភាពនៅខាងខាងគឺដើមឈើស្អាតមែនតើហើយមានគេលក់អីតាមដងផ្លូវហ្នឹងហើយទេសភាពតាមផ្លូវហ្នឹងគឺមានដើមឈើមានអីចឹងទៅស្អាតហើយយើងទៅហើយគឺផ្លូវទៅការីរមឥឡូវនេះផ្លូវចូលទៅហើយយើងជិះទៅហើយជាតិចទៀតហ្នឹងគឺយើងឡើងលើភ្នំរីរមអាខាងមុខហ្នឹងគឺផ្លូវទៅខាងរីរមហ្នឹងលើភ្នំហ្នឹងឥឡូវយើងទៅជិះដល់ហើយហ្នឹងហើយគឺអូឃើញតិចតិចហើយភ្នំការីរមឥឡូវពងធ្វើដំណើរតាមផ្លូវឡើងទៅសបត់ឡើងទៅគ្រីរមក
ើបិទធ្លាក់អីបាទបាទខ្ញុំមិនបានទេបងចោបងចោបងចោឡើងគឺឡើងអីឡើងឡើងអីអូបើកញ្ចក់ទៅចាក់ស្រួលអូមកចូលកាក់ឡើងឡើងទៅហើយអាយ៉ាលាក់ខ្លួនខ្លួនចឹងឡើងភ្នំហើយលើផ្លូវកន្លែងនេះគឺកောင်းគឺយើងឡើងមកលើដល់ចិត្តដល់ដែរហើយឥឡូវផ្លូវកောင်းកន្លែងហ្នឹងគឺជាងជិះតោះប្រុងប្រយ័ត្នតិចព្រោះផ្លូវវារៀងកောင်းខ្លាំងដែរឥឡូវគឺយើងចាប់ដើមឡើងឡើងហើយអើខាងមុខហ្នឹងគឺយើងត្រូវបាត់ទៅខាងគិរីរមគឺយើងបាត់ទៅខាងឆ្វេងផ្លូវទៅគិរីរមហីខាងឆ្វេងហ្នឹងគឺគេដាក់សញ្ញាយើងដែរហើយឡានលឿនពេកក៏អត់បានមើលថាពីតាមផ្លូវបាយចូលទៅគិរីរមហ្នឹងប្រហែលគីឡូទៀតហើយប្រហែលម៉ែត្រទៅដល់ទីតាំងឥឡូវយើងបាត់ទៅហើយហើយខាងមុខហ្នឹងគឺស្ពានដែកហ្នឹងហើយហើយហើយការធ្វើដំណើរពេលប្រឡោះហ្នឹងគឺមានការរៀបចំឲ្យផ្លូវស្ពានយើងតូចហើយយើងមកថយល្បឿនណាតិចទៅឥឡូវឃើញណាមួយផ្លូវមកនោះកောင်းដែរឥឡូវចាប់ដើមចេញទៅហើយទីថាជា
តិចទៀតគឺយើងឡើងទៅដល់កាលីរមតែម្ដងហើយគឺយើងចិត្តម្ដងហើយហើយនោះបានស្រលហើយគឺស្រស់ស្រាយមែនទែនពេលម្ដងហ្នឹងហើយយើងឃើញដើមស្រល់ដើមអីចឹងទៅគឺស្អាតហើយជុំវិញគឺមានណាដើមឈើខាងខាងដូចធំហើយមើលទៅគឺស្រស់ស្រាយមែនទែនហើយលក្ខណៈបៃតងធម្មជាតិស្អាតមែនទែនហើយយើងមកនេះយើងមកនៅខែប្រាំងទេនឹងហើយប្រហែលជាខែវស្សាអាចជាស្អាតជាងហ្នឹងព្រោះវាស្រស់ស្អាតវាមានអរន្តទេសភាពគៀវខ្ចីជាងហ្នឹងតែនេះយើងមកនៅដល់ខែប្រាំងអូនេះដើមស្រល់ហើយមកទៅស្អាតត្រង់ត្រង់ដើមត្រង់ទៅហើយគឺស្ពស់ស្ពស់មានអរន្តមកទៅគឺស្អាតមែនទែនអាឡៃយើងមកដល់កាលីរមមែនទែនហើយទៅកន្លែងឆាន់អីសិនហ្នឹងហើយយើងនឹងទៅកន្លែងឆាន់អីហើយឡើងឆ្លងស្ពាននឹងសិនគឺស្ពានតូចដែរនៅហ្នឹងហើយស្ពានដែកហើយក្រាលឈើហ្នឹងទៅហើយឥឡូវនោះយើងណាមើលទេសភាពនៅជុំវិញហ្នឹងសត្វតាដើមស្រល់តែម្ដងគឺដើមស្រល់គឺនៅទីនេះមានអនុថាអ្នកដែលមកគឺមានអនុថារីករាយសប្បាយយើងមកនឹងចង់សប្បាយអញ្ចឹងទៅហើយមកមើលទេសភាពនៅទីនេះហើយដើមស្រល់ហើយដោះនៅជុំវិញដងផ្លូវហ្នឹងទៅគឺមានអនុថាស្អាតហើយនៅទីនេះសមោទដើមស្រល់នៅទីណានទីដល់មានដើមអីដាច់ច្រើនជាងដើមស្រល់ទេពួកមើលតាំងពីដែលចាប់ដើមចូលមកវាសម្បូរតែដើមស្រល់នៅទីនេះនៅកាលីរមហ្នឹងហើយសម្បូរតែដើមស្រល់ហើយយើងមើលទៅហើយដើមហើយដោះខាងខាងផ្លូវចិត្តទៅហើយសម្បីតែអ្នកជិះម៉ូតូអីក៏មានអារម្មណ៍ថាជាក់ដែរព្រោះវាអត់សូវក្តៅដោយសារតែមានដើមឈើដោះនៅជុំមកវិញចឹងទៅហើយតាមដងផ្លូវទៅមានអារម្មណ៍ថាជាជាក់យើងអត់សូវក្តៅមែនទេមកដល់នេះហើយវាមកលុបដែរហើយយើងហត់អីចឹងយើងអាចសម្រាកតាមគៀនគៀនដងផ្លូវនឹងបានហ្នឹងហើយសម្រាប់តាមហ្នឹងស្ដាយស្ដាយស្ដាយតែមិនមែនប្រយមទៅតែនឹងនិយាយថាមិនមែនទេបងខ្ញុំហឺសមោតែតាមហ្នឹងបងហើយអត់ទាំងទៅស្គាល់ថ្ងៃអត់យឺតយឺតតាមឯងដល់ព្រាំទៅអូស៊ីអូបានតាមចាំពីឯងដល់ព្រាំទៅដល់ថ្ងៃឲ្យតែពីខ្លួនទៅទៅហើយបានបងទៅទៀតទៅទៀតទៅទៅ